ពីមានស្រុកកំណើតនៅភូមិទួលក្រឡាញ់ឃុំទឹកស្រុកអលងវែងខេត្តឧត្តរមានជ័យប្រវត្តិនៃការប្រកួតបានចំនួន56លើកឈ្នះ43លើកចាញ់11លើកនិងស្មើ2លើកលោកផ្ដួលគូប្រកួតឲ្យសន្លប់បោះបង់ចោលការប្រកួតនៅលើសង្វៀនបានចំនួន15លើកគេប្រកាសនៅក្នុងក្លឹបអប់រំកីឡាស្រុកអលងវែងខេត្តឧត្តរមានជ័យគ្រូបង្វឹកគឺលោកមាសវ៉ាន់ឌី សូមស្វាគមន៍នឹងណែនាំឲ្យលោកលោកស្រីនៅនេះកញ្ញាបានស្គាល់អ្នកប្រដាល់កែងឆេះបណ្ដប់អីពីគេចាញ់សំអបាទណែនាំកីឡាករមង្គលខៀវកីឡាករនៃព្រះរាជាណាចក្រថៃវ័យរហូតដល់ទៅ38ឆ្នាំកំពស់ 1m63 ទម្ងន់ 60 គីឡូក្រាមដូចគ្នា រដ្ឋាភិបាលបានចំនួន165លើកឈ្នះ96លើកចាញ់15លើកនិងស្មើ1លើកលោកប្រដូគូប្រកួតឲ្យសន្លប់បោះបង់ចោលការប្រកួតនៅលើសង្វៀនបានចំនួន16លើកនឹងនាំដោយលោកថៃអ៊ូសូមស្វាគមន៍នឹងណែនាំឲ្យលោកលោកស្រីនៅនេះកញ្ញាបានស្គាល់តោកញ្ចាស់ជុំគំរឺហេតាតាសនទិញទស្សនៈ អន្តរជាតិរបស់កីឡាករចាន់សមានបង្គោលក្រហមមកពីក្លឹបអបរំកាយកីឡាសុខភាពលឿនខេត្តបដាមានជ័យជាមួយនឹងកីឡាករបង្គោលភីរ៉េដាជាកីឡាករនៃព្រះរាជាណាចក្រថៃក្នុងប្រវិទ្យាមាន10គីឡូក្រាមដែលនាំជូនលោកអ្នកដោយថារបើថារបើអ្នកតស៊ីតអស់ចា បាទបងប្រុសចាន់សំអាតបាទដែលជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាយើងបាទក្រៅអំពីអាជីពជាអ្នកប្រដាល់គុណខ្មែរបាទបងជាតារាភាពយន្តល្បីមនុស្សដែរបាទដើរតួជាច្រើនរឿងប៉ុន្តែតាមចាំគឺរឿងស្ដេចកនបងប្អូនបាទដើរតួដែរអញ្ចឹងបងប្អូនអាចធ្លាប់បាទតាមដានទស្សនាខ្សែភាពយន្តរឿងស្ដេចកនបាទឃើញហើយ បាទឃើញសម្រស់បាទបងចាន់សមាហាហើយបាទឃើញថាមុខមាត់រៀងសង្ហាបាទទឹកទឹកមាត់នោះក៏វាស័ក្តិសមទៅនឹងបាទរៀងរើបាទកម្ពស់កម្ពស់សាច់ឈាមរបស់គេតែម្ដងបាទអញ្ចឹងយ៉ាងមើលមើលថ្ងៃនេះបាទតារាភាពយន្តល្បីរបស់កម្ពុជាយើងបាទហើយអាជីពជាអ្នកបដាល់ផងនោះបាទយ៉ាងមើលមើលថាតើអាចទៅរួចទេបាទជាមួយនឹងរេដាដែលជាកីឡាករជើងចាស់ បាទរហ័សនាមរបស់គេគឺតោកញ្ចាស់ចង្កូមរិលហើយយើងឃើញហើយនៅសល់តែប្រមាណខែទៀតទេបាទរេដាបាទកើនវ័យមួយឆ្នាំទៀតបាទមានន័យថារេដាអាយុ44ឆ្នាំបាទសម្រាប់បាទ34ឆ្នាំបាទឥឡូវនេះ 33 បាទអញ្ចឹងដល់ឆ្នាំ2018ទៅឆ្នាំ2018រេដា បាទកើនអាយុមួយឆ្នាំទៀតបាទដល់បាទ39ប្រុងប្រៀងប្រកួតប្រដាល់ពិធីករនេះក៏កើនមួយឆ្នាំទៀតបាទឡើងជិតហាដែរហើយបាទអញ្ចឹងវាកណាតកីឡាករឡើងអាយុបាទពិធីករក៏ឡើងអាយុដូចគ្នាព្រោះថាបងប្អូនទុកម៉ែមីងក៏កើនអាយុដូចគ្នាដែរបាទពីមួយឆ្នាំទៅមួយឆ្នាំបាទឃើញថាផ្លាស់ប្ដូរបាទឆ្នាំចាស់ទៅឆ្នាំថ្មីអាយុយើងកើនមួយឆ្នាំទៀតប៉ុន្តែដូចជាមកបានជម្រាបជូនអញ្ចឹងបាទឥឡូវនេះបាទមនុស្សចាស់បាទអា
chăng là bị trả khné à mà từ bốn dương hào thập ba và từ muối từ cà nghe trả nơi rộp và thạ bị cà cục cung đưa xa à lâu đến bò ôn mà chúng muốn còn thu thiê rộp xin nguyên bàn nó còn lấy cực lấy quán mà chẳng vừa sọc thiê rộp quát còn lên cả cái lá sọc thiê rộp quát là ồ hai chân ta sọc thiê quát là ồ quát ăn kết mà chẳng gây rộp quát mê à chẳng mặc cho bát dục mình hết bàn được chút mà chúng tôi được chú gâm bảy thứ tăng từ năm phép bằng dây tới quất trên máu phép trăm phép muối mà phải giống trên phép luôn mà trên dịch vụ tầm nào mà họ chẳng có là chú trí mà chú năm tư con là bằng phân mà mưa tới quất không ý mà cao tư và quất và năm phép quất nó quất
ba chăng ba chiêng lấy quất khmer mà dân tu to hỏi chất mai bông ơi đó khmer đó khmer mà các bạn đã xa tập tiết phong mà lúc xa đám rai đi cái gì cả chút khi nên tức tư muối mà cũng lấy bằng cái là cô nạp máy mà đề mà thế đêm mơ rưỡi thì năm được mình tôi tập tư nhập lại chút tí hay liên tập trọng là đôi ở nông giáo đi và chúng luôn bằng cái trọng tiết của bà đây ông thăm xa rạp tại trăm mây dục rộng thế đêm mơ phải lưu cái đi cư tại ông thăm trong cái đế tại trăm quan rưỡi thì chẳng và trăm thế mà một thầy mớn hay thêm rây rông cà phê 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 thì mình đã tìm những cái chùm năng men của bên đây cũng thư hơi cao bay bằng kia trên đây tầm mồm cũng sẽ nắm tí đáy quật quên cho lưu và chân lâm an dạ mà chương xong với nhóm át từ lưu tạm trương rồi bằng rê ta cùng cha rút biết đến cha bằng quân hình và chú nó phúc mai bằng ôn và chú nó rút chiến đại tầm bên thằng kinh nên mức của chọn tựa tựa xìa khá nê và bà rút kinh tam nam sát tam rồi dạ ẩn lô của chú xìa khá nê em âm rồi tầm bên thằng hôn អរគុណសេចក្តីអរគុណអ្នកម្ដាយទីក្រុមកន្លែងមកពុះពុះទីចង្អាយនិងអ្នកមីងអ្នកមីងម៉ាប់ជាពិសេសផងបាទទស្សនាម្ដាយខានហើយថែមទាំងបាទហៅថារាល់កម្មវិធីនៃការប្រកួតរបស់កីឡាករកម្ពុជាយើងមានបញ្ហាបែកខ្លួនច្រើនទីជួយស្ដារដែរតែបាទម្ដងការគ្រប់គ្រងទីអ្នកម្ដាយទីក្រុមកន្លែងមកពុះពុះជូនពរអ្នកម្ដាយមានសុខភាពល្អចាំទស្សនាឥឡូវនេះបាទយើងឃើញថាប្រដាល់គុណខ្មែរគឺមិនធំបានរាជជាតិទី 1 បាទគុណណាឥឡូវនេះបាទយើងឃើញថាប្រដាល់គុណខ្មែរគឺមិនធំបានរាជជាតិទី 1បាទទឹកទី 2នេះក៏បានបញ្ចប់ទៅហើយឥឡូវនេះបាទទឹកទី 2ក៏ចូលមកដល់ល្មមបាទអញ្ចឹងសូមបាទសម្ដេចព្រឹងឯកឧត្តមលោកជំទាវអ្នកអង្គការលោកអង្គការលោកលោកស្រីនិងទឹកដៃបងប្អូនទាំងអស់បាទតាមដានទស្សនានៅទឹកទី 2បន្តនេះគឺជាការជួយគ្នារវាងកីឡាករចាំងសម្អាតជាមួយនឹងរ៉េដាកីឡាករខ្លាតោកញ្ចាស់ពីកូនរើសរបស់ព្រះរាជាណាចក្រថៃ បាទពិសោធន៍ការប្រកួតកន្លងមកនេះបាទបាននិយាយទៅបាទរៀបរាប់ទាំងអស់ទេច្រើនណាស់បាទរេដាបាទបាត់ពិសោធន៍ជួបជាមួយនឹងក្រុមការកម្ពុជាយើងហើយធ្វើច្រើនទេទទួលបានលើជ័យជំនះបាទហើយនៅស្មើបាទនិយាយពីស្មើវិញច្រើនណាស់ក៏ប៉ុន្តែនៅក្នុងប្រវត្តិដែលបាទក៏មានសិទ្ធិក៏ទៅដល់ជូននេះគឺថាស្មើតែម្ដងទេក៏ប៉ុន្តែស្មើនឹងដូចជាទីបីដងអត់បាទវាស្រ័យវត្តឆ្ងាយមួយ បាទគុំភ្លេចបាទពុកម៉ែបងប្អូននៅថ្ងៃស្អែកបាទប្រទេសបាទវិលៀមម៉ុងទីរុស្ស៊ីបាទសង្គ្រាមបាទប្រដាល់អាស៊ីអាគ្នេយ៍កើតឡើងវិញហើយបាទនៅចាប់ផ្ដើមដំណើរការឡើងវិញបាទក្រោយពីយើងបានសម្រាកមរយៈនៅក្នុងការចរចាចុះកុងត្រាថ្មីបាទឥឡូវនេះចាប់ផ្ដើមនៅថ្ងៃអាទិត្យទី 6 ខែបាទសីហាខាងមុខនេះបាទយើងចាប់ផ្ដើមបន្តការប្រកួតបាទរុស្ស៊ីថ្ងៃអាទិត្យអញ្ចឹងចាប់ពីម៉ោង 2 ដល់មកជូនសាមសន្តិយើងមានធ្វើការផ្សាយផ្ទាល់ជូនបងប្អូនទាំងឯងមានបានទស្សនាដូចរៀងរាល់សប្តាហ៍អញ្ចឹងយ៉ាមកជើងលោកស្ដាំម្ដាយគ្រប់ចោលមកជើងសងបិទលឿនជឿមិនជឿរេដាទីយកចូលលោកបាទជួយស្ដាំសងទៅវិញបោះជូនតាមចូលអត់ព្រៀបក្រុមគ្រាចប់ចាប់កាច់រត់បោករេដាទឹកជំនោររបស់ខ្លួនបានល្អហើយយ៉ាងណាលោកកញ្ញាក្ដាមមើលនៅទេបាទក៏លើកញ័យសំបីហើយក៏បញ្ជាឲ្យទទួលបន្តព្រៀបព្រៀប គុំគពោះអូយកែងបាត់រៀងខ្លួនលុកស្ដាំម្ដាយកែងទឹកខ្លួនបាទអូកែងស្ដាំបោកអាយ៉ារេដាគ្រឿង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 គ
ตามทางยางไม่ทายอมาตะเกยซอไว้เรดาได้ตะเกียนโจ้ไปตะเกียนยืนไปสนามแบงก์ก็ประมาณยืนเคยจากกำลังตะเกียนในบวมรอนะได้ตะเกียนโจ้มาเลือกอังกฤษไปโจ้กระดาบุกยืนได้เรดาอังอัดตะไกไกตะไกตะไกอุ้ยเลือกไปเอ้ยไอ้ยาเลือกเพียงโคตรตีนักอาบสนามแบงก์ขาดเรือเรียงมาด้วยการอเมริกันยืนโฮตะมังลายเนี่ยอะไรนี่บุกตะไกยังไม่เหมือนเดิม ไปโอ้ยปีไปไกลก็มาได้ตุ้ยตุ้ยเจ้าบ้างมันไปอะไรนู่นอ่ะลูกอัญญากระดาษมันรวยมอยมาลูกครูแป้งทำไมเพื่อการเป็นนัดมาบุกระบุอาตัวรวยยืนก็มันรวย
បាទចឹងចាន់សម្បត្តិបាទជាអ្នកទទួលបានជ័យជំនះហើយរេដាថ្ងៃនេះក៏បានទទួលបាទពេជ្រប្រាក់ឧបត្ថម្ភពីក្រុមតោជំនាញបាទដល់ពុកគ្រូសញ្ញាផ្កាឈូកពីរផងដែរបាទទឹកប្រាក់សម្រាប់ឧបត្ថម្ភតោកាទេបាទប្រាក់ទេបាទ 20% បាទ 20% រៀលហើយនឹងមានកាដូបាទដូចសាវរីមួយកន្លែងទៀតបាទពីក្រុមតោជំនាញដល់ពុកគ្រូសញ្ញាផ្កាឈូកពីរបាទធ្វើទេបាទបែកមានកាដូជូនចឹងអត់បញ្ហា